ជាបន្តទៅទីនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់កំសាន្តជាមួយចម្រៀងចាប៉ីឆ្លើយឆ្លងក្រោមចំណងជើងថាច្បាប់បណ្ដាំកូនចៅច្រៀងដោយព្រំប្រាជ្ឈូននិងកញ្ញាឈុនសុខឿនដូចតទៅសូមលើកហាត់ថ្វាយថ្វាត់បង្គំគុណកែវទាំង3អើយពេលនេះនិទានតាមបទចាប៉ីយកពាក្យបុរាណពីដូតតាចង់យកកំណាប់បណ្ដាំកូនចៅសំដៅមករៀបរាប់និទានថាសូមលោកអ្នកស្ដាប់ជាទីស្នេហានេះជាទំនៀមទម្លាប់អ្នកភាសាវោហាជាអ្នកជំរាបជាប៉ីសូមស្វាគមន៍ថ្វាយបង្គំចំពោះបរមត្រីរតនៈវត្ថុស័ក្តិសិទ្ធិសូមបញ្ជាក់ដែលយើងរស់ក្រោមព្រះមលុបត្រីបាវចនា3គឺជាសាសនាព្រះមហាក្សត្រមានឲ្យបាត់បងអវ័យជាអតសញ្ញានលើផែនដីនេះព្រះរាជាណាចក្រកម្ពុជាពេលនេះខ្លួនខ្ញុំបាទចង់ផ្លិចក្បួនខ្នាតខ្លះទៅដែរតែចង់រសាកំណាប់ពាក្យខ្មែរវុទ្ធុជាតិបានថតចេញជាសេចក្តីដូចជាឆ្លងឆ្លើយអញ្ចឹងអីដែរក៏ប៉ុន្តែឲ្យនាងម្នាក់ចៅស្រីដូចជាសរសេរតាមសូត្រមិនមែនបង្ហូតអ្វីយកវគ្គទី3បណ្ដាំកូនចៅនៃលោកតាភិរំភាសាអ៊ូហៅក្រំងៃពាក្យនេះគឺមិនចេះពុកមិនចេះផុយព្រោះពាក្យបុរាណវែកយូរត្រូវតែខ្មែរចេះដឹងខ្លះក្មេងចាស់យកជាគំរូប៉ុន្តែច្រើនណាស់500ឃ្លាមិនអាចយកមកផ្គូតែយកវគ្គទី3មករៀបរាប់ឡើងវិញបញ្ចេញជាសូរស័ព្ទបែបបទបុរាណអើយបើចង់សុំទោសព្រៀងលៀនសន្តានអ្នកមុខអ្នកការិយមន្ត្រី
ើខុសបើឆ្គងរំលងឲ្យខ្លះក្មេងចាស់អស់លោកក៏សុំប៉ណៃតាតូនេះជាសម្ដីនាងចៅស្រីនិទានតាមដំរាអេងច្បាប់ទាំង4ណៃ
ជួញរវល់លះកុំតបតតលនោមតំកុំគួនកូនណាហើយកាន់បានកូននោះសុំខ្លួនណាThank you.
ិត្តល្អក្រខ្លួននិញទៀងមួយប៉ែកមួយទៀតណើយចិត្តល្អមិនក្រយូរពេកញ៉ាឆ្នាំនេះងើយឆ្នាំភ្នែកគូតែនឹងមានហើយចិត្តល្អអើក្រខ្លួនចាំទុកជាក្បួនជាក្បាលនិងទីអ្នកទូរគុតកំសត់អត់ឃ្លានណាមិនស្គាល់ឡើយពងវិញហ៊ានអើយជឿខ្ចាស់ហីជឿខ្ចីយើងមើលមុខឲ្យច្បាស់យើងកុំចោលច្បាប់ប៉ៃខ្មែរយើងកុំភ្លេចច្បាប់ព្រះតាមតែប្រទេសអញប្រទៀងសងខាងអើយយើង
កាន់ចិត្តកណ្ដាលស្រឡាញ់ឈឺឆ្អែលសັບប្រោះដោយយ៉ាងយើងរៀនស្លូតយើងរៀនប្រាជ្ញហើយបើកាចកុំក្អេងក្អាងក្រែងគ្រោះអញសំណាងខ្មោចខាក់អើស្អប់អេយចិត្តល្អមិនក្រយូអេយស្វែងរៀនរកគ្រូស៊ូកុំស្ដាយទ្រពគ្រូស្ដីកុំខឹងឲ្យប្រឹងខំផ្គប់ចេះដឹងហើយសាយសពអញត្រឡប់ទៅជាមានធម្មតាអ្នកកៃចេះអ្នកស្វែងចំណេះចេះត្បិតកុំរៀនឆ្លាក់គូក្បោក្បាច់សាច់សិលអរបៀនអ្នកខ្សត់អត់ឃ្លានពីព្រោះកៃចិត្តអើអាក្រក់ខូចខិលល្ងងខ្លៅគ្រូស្ដីបដៅខឹងលោបសំឡក់របាញ់របាញ់ភូតផោក៏ហក់អាងប្លន់លួចឆក់មិនខំធ្វើស្រែអេងអ្នកប្លន់អ្នកកៃលួចឆក់បានតិចទួចបានក្រន់បើដែរដល់គេស្គាល់មុខត្រូវគុកច្រើនខែអាក្រក់ដល់ម៉ែខូចគេដល់អើយអានឹងវើទៅជាចង់ខ្ពស់បានទៀបជាចាងចង់លៀបរែងបាត់ធន់ទៅពាក្យពីបុរាណលោកបានតម្រូវរឹកមនុស្សឥឡូវត្រូវតាមតម្រាយអេងអ្នកលួចអ្នកប្លន់ចង់បានប្រពន្ធចេញជួញស្រុកឆ្ងាយទិញងារមីស្រុកសោកធ្វើចវាយចង់ស្កាំងសបាយចាយប្រាក់រិះការឆោបាំងហើយបំបត្តិលោបចាយដោយស្ងាត់អាងមានប្រាជ្ញាក្រឡិចថ្នាំងដៃក្រឡៃបោះត្រាទាស់ភ្នែកទេព្តារក្សាផែនដីអេយមួយទៀតទៅទូរជនធ្វើបាបបានបុណ្យគឺបុណ្យមន្ត្រីទោះទៅចងចាប់កាប់ឥតប្រណីបានបុណ្យមន្ត្រីព្រោះបុណ្យធ្វើបាបអំពើទាំងអស់កុំសាងឲ្យសោះជៀសវាងដរាកាន់ធោពពុតអន់លុតលូនក្រាបបើក្រដុនដាបមានទេវតាជួយកូនណើយទេព្តាថិតសពប្រឹក្សារងោករងួយមនុស្សកាចឫស្យាឯណានីមួយទេវតាលោកមិនជួយចំណាំស្គាល់មុខវាមិនដែលអើកំបាំងពីរិឆាបរាំងគេចាប់ដាក់គុកដល់ខ្លួនស្លាប់ទៅទៅនៅសោយទុកសោយទោសនរកជាច្រើនកន្លែងនរកបរាំងមានខ្សោយមានខ្លាំងមានក្លែងមានវែងនរកយមបាលគេផ្ចាលឥតក្រែងព្រះអង្គអើសំដែងថារាប់លានកោតឆ្នាំឯង
េតុនេះកាឲ្យគួវៀងអើយគួចាល់គួរៀងគួចង់គួចាំគួកុំធ្វើបាបដរាបខ្លាចកម្មគួកាន់សិល5បណ្ដាំសាសនាអើយឯកូនចៅអើយក្រឡាស់អស់ហើយមិនដូចដូនតាភ្លៀងជន់ខែប្រាំងរាំងខែវស្សាឆ្នាំវកប្រការត្រីស័កនេះឯងរោគាពីមុនក្នុងខ្នើតផលគុណឯកសច្ចៈស្ដែងក្នុងខែផលគុណជន់គ្រប់កន្លែងទាំងគីទាំងឯងធ្វើស្រែបានផលឆ្នាំរោគតោស័កវិសាភ្លៀងធ្លាក់200សំកល់យប់ថ្ងៃអាទិត្យងងឹតភ្យុះខ្យល់ភ្លៀងជន់ពេញថ្នល់ពេញវាលតូចធំពេញអូហើយពេញជ្រោះដើមឈើទើបទៀបខ្ពស់រលុះរលំឫស្សីស្រុកយើងរលើកទាំងគុំទើបក្របវាផ្ដុំផ្ដួចដងយុថ្មីឆ្នាំចកោជូតរាំងរីងរហូតគ្រប់ឆ្នាំទាំង3កើតទាំងជំងឺស្លាប់មនុស្សប្រុសស្រីខាលថោះអស់កៃភ័យទៅស្រែស្រូវបានណាយភ្លៀងឆ្នាំអសាញ់រលីងក្បាលក្រាញ់ត្រូវតាមបុរាណកណ្ដឹកជន់វៀលរៀលសពស្ម័គ្រសានអ្នកស្ទឹងប៉ុន្មានរលួយស្រូវអស់ដាច់ថ្នល់ខាតដើររាជការគេប្រើទាំងចាស់កំឡោះមកមេរងកម្មចាំគេកោះអត់អ្វីស៊ីសោះដាច់ពោះខ្សិនខ្សៃកាលមុនណាយនោះមកខែចែកឆ្នាំវកកើតមានសម័យជាហេតុអស្ចារសូរិយាល្ងាចថ្ងៃឧត្តបាទចង្រៃឃើញសัตว์អ្វីហោះពីជើកទៅវួយត្បូងចាស់ក្មេងមើលជ្រងបានឃើញទាំងអស់មើលមិនស្គាល់ចាក់ធ្លាក់ចំចន្លោះបាត់ឈឹងសូនសោះមិនដឹងទៅណាអេពីមុនណាយនោះមកខែបុកឆ្នាំវកលែងមានអាចញាមានតែមីស្រុកវះវះបែងក្រឡាដីមួយហិចតាស្រួយ40ថាំងរងវាន់មីស្រុកត្រូវហូតមួយទុក10ជូនបារាំងឡើងដល់បុយរោបង្ហូដាក់ឃ្លាំងពូជពីកន្តាំងក៏ជាប់ពន្ធដែរមិនធូមិនតឹងកូនណើយខំប្រឹងជាតិឯងជាខ្មែរក្មេងប្រុសជំទង់ឋិតក្នុងអូវម៉ែរិឆាគេប្រែប្រឹកប្រែថាឲ្យបងប្រាក់កូនចៅប្រុសស្រីកើតឡើងលើដីរៀនរកលុយកាក់បានហើយប្រឹងខំផ្សំគ្នាទុកដាក់ក្រន់ទិញស្លៀកពាក់បងថ្លៃរិឆាញ់អស់លោកកៃពេលវិលាមានកម្រិតសុំវល់ចិត្តសណ្ដានអ្នកស្ដាប់រឿងនឹងវាមានមកស្រាប់គាត់តាក់គាត់តែងជាច្បាប់តម្រាដើម្បីតម្រង់ចិត្តកូនចៅសំដៅផ្លូវល្អធរអាគេកោះពីដូតតាគឺថាកំណាប់កើតមុន80ឆ្នាំផ្លាយ
បើចឹងខ្ញុំប្រាច់ឈួនចូលខ្លួនមករៀបបិរាប់ម៉ែអើយបើទុកជាមានពាក្យខ្លះវាខុសទំលាប់មិនមែនឲ្យឆ្លោះឆ្លោយបែបបរិយាយនេះជាពាក្យបណ្ដាំកូនចៅច្បាប់លោកតាពីរំភាសាអ៊ូងវែងយូរគាត់បានអធិប្បាយខ្ញុំយកមកមិនហ៊ានបកស្រាយអធិប្បាយឲ្យខុសផ្លូវសេចក្តីតែឥឡូវពេលវេលាក៏បានដល់ជាលទ្ធផលដែលខ្ញុំបាទរៀបរាប់ទោះបីមិនសោះកៃសពក៏សូមក្រែងមានពាក្យធុំថ្លោះសូមប្រោះប្ណីសូមអ្នករិទ្ធការស្ថាប័ននានារាជបជាបរោះស្ត្រីបើស្ដាប់ហើយមិនមែនរិះគន់អ្នកយបីព្រោះអីជាពាក្យពេចគាត់តែម្ដងធ្វើមកដាច់ពេលវេលាអេអស់លោកមីងមីលោកយាយលោកតាត្រង់ឯកឧត្តមអីលោកអុកញ៉ាអស់លោកយាយតាទាំងប្អូនបកនេះខ្ញុំស្រឡាញ់ច្បាប់តម្រាមកពីដូនតាយកមកសាសងអើយឥឡូវមានគោលបំណងតែមួយគត់ចង់ចែងចាចង់ជាលបាក់លបងជាជំនួយស្មារតីដើម្បីឲ្យកូនខ្មែរកុំឲ្យព្រួលប្រែហួងបែបបត់បើចឹងនេះជាបន្ទាត់ច្បាប់តម្រាមិនមែនថ្មីឯខ្ញុំអ្នកចម្រៀងក៏នឹងក៏មិនមែនថ្មោងក៏មិនមែនកាចកោងចេះច្រៀងចុបៃរៀបរាប់ឡើងវិញជាពាក្យសម្ដីដើម្បីជាទីសំដាប់ដល់ញាតិសន្តានអើយខ្ញុំបាទសូមគោរពលាក្រែងឃ្លងឃ្លាពាក្យពេចន៍ប៉ុន្មានតែសង្ឃឹមថាអស់លោកច្បាស់ជានៅរាប់អានច្បាប់ពីបុរាណជីដូនជីតាអេយហើយអេយសូមអស់ឲ្យអស់លោកអ្នកបានសុខខាអេយThank you.
ីឆ្លើយឆ្លងក្រោមចំណងជើងថាច្បាប់បណ្ដាំកូនចៅដែលលោកអ្នកនាងទើបបានស្ដាប់